Hello បាទស្វាគមន៍មកកាន់ក្រុង Royal Premium 0.5ហើយអឺគ្នាយើងដែលលេងនៅក្នុងក្រុងជិះម៉ូតូអីអត់ដឹងថាបើកប្រាស់ឡើយណាអីថ្ងៃនេះខ្ញុំមកធ្វើវីដេអូបរៀនពីរបៀបបើកប្រាស់អ្នកថ្មីថ្មីដែលគាត់អត់ទាន់ដឹងអញ្ចឹងណាហើយគ្នាយើងចង់ជួយ support ខ្ញុំអីអាច support បានហើយអ្នកណាអត់ទាន់ like follow subscribe channel YouTube, TikTok, Facebook ខ្ញុំអីកុំភ្លេចជួយ follow ម្នាក់មួយជាកម្លាំងចិត្តឲ្យខ្ញុំអញ្ចឹងអ្នកគ្នាពេលដែលជិះម៉ូតូដល់កន្លែងនេះអ្នកគ្នាបើទូទៅគេអាចប្រើសាច់ដុំ X ឬក៏អ្នកគ្នាអាច supply បានចឹងខ្ញុំឧទាហរណ៍គឺ supply ចឹងយើងអាចឆ្លងខេត្តបានហើយនេះខ្ញុំឧទាហរណ៍ឲ្យគ្នាយើងមើលងាយងាយណានេះវាបិទវិញអញ្ចឹងពេលយើងមកដល់គេអាចចុច supply មួយទៅវាបើកទ្វារហ្នឹងនេះយើងបើកងាយងាយចឹងណាហើយយ៉ាមីលបឬក៏យើងអ្នកខ្លះយើងគាត់កាផ្លេកើតយើងមកចំអសហើយគេប្រើសាច់ដុំ X តែនេះយើងចុចឲ្យចំអសណាគ្នាយើងឡានម៉ូតូអីទៅសាច់ដុំ X ក៏បានដែរតែអ្នកចុចនេះគឺអង្គុយអត់ចំអសទេអញ្ចឹង play បណ្ដោយយើងគ្នាយើងវិធីវិញវិញខ្ញុំធ្វើអត់កើតទេអញ្ចឹងគ្នាសាច់ដុំ A ក៏បាន supply ក៏បានដើម្បីបើកទ្វារអញ្ចឹងណា still តែប៉ុណ្ណឹងយើងចុចអត់បានយើងប្រើ supply វិញទៅអញ្ចឹងខ្ញុំអត់មានអីទេវីដេអូមានខ្លីៗងាយងាយស្រួលយល់តែប៉ុណ្្នឹងឯងហើយអរគុណសម្រាប់ការចូលលេងហើយកុំភ្លេចលេងដោយគោរពគ្នាទៅវិញទៅមកហើយនឹងគោរពគោលការណ៍ច្បាប់ក្រុងផងអរគុណច្រើនសម្រាប់ការស្រឡាញ់ចូលចិត្តនៅវីដេអូពេលដែលខ្ញុំធ្វើកន្លងមកនេះអរគុណជូនពរសំណាងល្អសុខភាពល្អ bye bye.